ការរសាអណ្ដាតអំពីប្រការគ្មានន័យអញ្ចឹងដូចជាលោកខ្មានហាគីមគាត់បានរំលឹកនៅក្នុងសម្ដីរបស់គាត់មួយហើយជាសម្ដីមួយដែលបង្ហាញថាបើសិនជាពាក្យពេចវាអត់ន័យកុំនិយាយអីដោយភាសាមួយថាបើសិនជាណៃមិននិយាយគេមកហៅណៃគោទេល្អពេលខ្លះអត់ប្រយោជន៍សោះហើយអ្នកខ្លះហុកុំវាហុកុំសម្រាប់គាត់ណាឲ្យតែអង្គុយត្រូវតែមកខ្សែចេញមកអាហ្នឹងគឺពិបាកណាស់ពួកការនិយាយកាន់តែច្រើនខុសកាន់តែច្រើនពួកការនិយាយហ្នឹងអត់មាននិយាយពីរឿងកូរ៉ាននិយាយពីរឿងហាទេណាតែនិយាយហើយវាចូលហើយអ្នកខ្លះរហូតដល់និយាយដំបូងឡើងនិយាយដើមគេទេអូគេទៅវាអត់មានអីហើយមិនទាន់ដល់ម៉ោងបាយគ្នាដាក់និយាយដើមព្រោះសារឯងដងចូលហើយឮចឹងអញ្ចឹងលោកខ្មានហាគីមរ៉ាហ៊ីមហ៊ុលឡោះក៏បាននិយាយថាគុនអខរសាអាកិលានវឡាតគុនតូកានជាហិលានវលិអានយាស៊ីលាលូអាបូកាអាឡាសដ្រីកាវអានតកាហ្វុលលីសានីអាំម៉ាឡាយ៉ានីកាអាយម៉ាលូប៊ីកាវអះសានូមីនអានតាជីលីសាអ៊ីឡាកោមីនហ្វាតាន់តិកូប៊ីម៉ាឡាយ៉ានីកាលុកម៉ានអាលហាគីមបាននិយាយថាចូលអ្នកធ្វើជាមនុស្សកដែលមានសតិគ្រប់គ្រាន់ហើយអ្នកមិនត្រូវធ្វើជាអ្នកបញ្ចេញថ្មីមាត់ដែលល្ងងខ្លៅនោះឡើយឃើញទេសុខចិត្តនៅស្ងៀមប៉ុន្តែអាកលគ្រប់គ្រាន់ដឹងថានឹងខុសនឹងត្រូវនៅស្ងៀមមិនមាត់ទេវាប្រសើរជាងខ្លះបែកពពុះមាត់ប៉ុន្តែនិយាយខុសទាំងអស់ឃើញទេបើទោះបីទឹកមាត់របស់អ្នកហូរលើដើមទ្រូងរបស់អ្នកហើយរួមអ្នកជាអ្នកទប់អណាតមានបើការបញ្ចេញថ្មីមាត់នោះពីអ្វីដែលគ្មានន័យសម្រាប់អ្នកគឺវាល្អសម្រាប់អ្នកនឹងប្រសើរសម្រាប់អ្នកជាងពេលដែលអ្នកកំពុងអង្គុយជាមួយក្រុមមួយរួចអ្នកបញ្ចេញថ្មីមាត់នៅអ្វីដែលគ្មាននៃចំពោះរួមអ្នកតែយ៉ាងរឿងនឹងចឹងគេការនិយាយច្រើនពេលខ្លះអត់ប្រយោជន៍ហើយគេចេះថាអត់ប្រយោជន៍នឹងច្រើនហើយមិនសង្កេតមើលចាស់អារឿងអត់ប្រយោជន៍នឹងវាចូលទៅជាមកមកចូលមែនទេនិយាយជួនកាលក៏នឹងខ្យល់បកលះលះទាញទៅហ្មិចមិនមិនស្រួលស្រួលដេញរោភ្លាមចឹងបានគេថ្ងៃក្រោយគេធ្វក់មាត់អត់ខុសទេថ្ងៃក្រោយឡោះធ្វក់មាត់មិនខុសគេព្រោះវាទាញហ្មងប៉ុន្តែបើរំលឹកហាឌីសនប៊ីអាយិតកូរ៉ានពេលខ្លះអ្នកខ្លះវាំងមិនឮផងអានឹងឃើញខុសគ្នាណាប៉ុន្តែនោះក៏រឺក៏សឹកក៏សៀវអីបន្តិចគឺថាទាញយកគ្នាទៅហ្មងចឹងកន្លែងនេះហើយដែលលោកខ្មានក៏ថាល្អវានៅស្ងៀមហើយមានអាកលគ្រប់គ្រាន់វាប្រសើរជាងនិយាយច្រើនហើយវាអត់សូវមានន័យចឹងការនិយាយច្រើនអត់មានន័យនេះគឺនប៊ីយើងហាមដែរព្រោះអ្វីដែលមានន័យគឺមាននៅក្នុងច្បាប់អានឹងយើងរក្សាវាទៅប៉ុន្តែអ្វីដែលអត់មានន័យទេអានឹងពេលដែលយើងនិយាយច្រើនក៏វាអត់បានប្រយោជន៍ដែរ